មកមកដល់ឆាតតម្លៃមានស្រាប់តែធ្លាក់ចុះខ្ញុំគិតពួកគេខ្ចីប្រាក់ទៅទិញមីអ្នកមនីឈុនយងមិនបាច់ព្រួយនោះទេធ្វើដំណើរមកពីឆ្មៃជួយសង្គ្រោះបជារាជច្រើនថ្ងៃគាត់តែសម្រាប់ឲ្យបានច្រើនទេរឿងនេះទូមកុំនឹងទូថ្វាយដល់ព្រះអង្គលោកប្តីសម្ដេចឈីហើយឈ្មោះមានសម្រាប់ខ្លួនធេនឈីចលាចលយើងបានខ្លាចតាមផ្លូវដែលទៅរាជវាំងវិញមានបញ្ហាទៀតបើជួបនឹងសម្ដេចឈីហើយទៅហើយតើអាចសំខាន់លោកជំនំណាផងបានទេទទួលរីបញ្ជីអានអីក៏ទឹកមុខរបស់លោកគ្រូមិនល្អសោះអញ្ចឹងកាន់តែស្គមឡើងហើយនៅតាមផ្លូវអ្នកម្នាងនេះហត់ណាស់ទេបំផុតអ្នកម្នាងឈុនគឺអាចសម្រាប់បានហើយអូយយ៉ាងម៉េចហ្នឹងរលាកមែនទេមិនអីទេត្រូវហើយអ៊ីយ៉ាងអញជួយតែសេះពីមុនហាត់បាត់ប្រកាសដាស់តម្លៃមីធ្លាក់ចុះព្រមទាំងអនុញ្ញាតរបស់ក៏សម្ព័ន្ធនៅភ្នាក់ខាងលេខចំពោះរឿងមុននេះផងប្រមែអ្នកមានទៀតអញតែអញ្ជើញរាជបិតរបស់ដំណាក់ចាមីងមកឲ្យខ្ញុំមួយផ្លែនអ្នកម្នាងមិនស្រួលកាយឯងខ្ញុំតែហៅរាជបិតមកមិនមែនទេខ្ញុំមិនរឹងចង់សួរគេហេតុនេះយកល្អអញតែអញ្ជើញអ្នកខ្លួនអញតែកុំអ្នកផ្សេងដឹងបោះក្រុមតាមមនុស្សរបស់សំណាក់ជីវ្វងទៀតប្រមែថ្វាយបង្គំព្រះអង្គចេញទៅយូរយ៉ាងនេះទីបំផុតដាច់ចិត្តមកវិញហើយរាជពេទ្យលីរកលោកមិនឃើញមានតែអាចរងចាំនៅទីនេះប៉ុណ្ណោះសម្ដេចឈីរំខានរាជពេទ្យលីហើយឆាប់គួរចុះទៅមុននេះឯងបានចូលរាជវាំងហើយហេតុអីក៏មិនអោយរាជពេទ្យលីពីនិតឆៃតនបានជប់នឹងឈ្មោះមីរបស់នេះហួឡស្លាប់នៅតាមផ្លូវពេលដែលលួងលោមសាច់ញាតិរបស់គេស្លាប់រួចទើបបានសាកសួរពីស្ថានភាពឬទាំងអស់នេះនៅសុខភាពឯងមួយណាធន់មួយណាស្រាលឬមួយក៏ឯងមិនដឹងទើបមិនគុំធ្វើប្រហែលគឺឯងបែបនេះតាំងពីតូចមកគឺទទួលកំហុសលឿនណាយ៉ាងម៉េចហើយក្រាបទូលព្រះអង្គ
នៅតែដូចពីមុនដដែលម្សៅគុយខ្យងបានបង្ក្រាបជាតិពឹសដែលនៅក្នុងខ្លួនរបស់សម្ដេចឈិញទៅហើយហេតុនេះពេលនេះគឺគ្រាន់តែមើលតាមទឹកមុខរបស់សម្ដេចឈិញហើយគ្មានអ្វីខុសពីមនុស្សធម្មតាទេតែជាតិពឹសនៅតែនៅក្នុងខ្លួនតាមវិធីអាចបន្សាបពឹសបានទេទូលមកគុំកំពុងតែស្វែងរកវិធីបន្សាបពឹសហើយគ្រាន់តែពឹសរបស់ផ្កាវុយសិនពិតជាចម្លែកណាស់ហេតុនេះក៏មិនទាន់រកថ្នាំល្អដែលអាចបន្សាបជាតិពឹសបានអ្វីដែលទូលមកគុំបារម្ភនោះគឺចំនួនរបស់គុជខ្យងនេះដើមឡើយគឺមិនច្រើនទេមានប្រយោជន៍រយូរយ៉ាងនេះហើយឯណាមិនឈប់បាយហ៎មានតែពាក្យមួយម៉ាត់នេះដដែលទេព្រះអង្គរឿងនេះមិនទាក់ទងជាមួយរាជបិលីទេសូមព្រះអង្គកុំខ្ញាល់អីទៅវិញរកបន្តទៀតទៅទទួលរិទ្ធបញ្ជារំខានដល់រាជបិលីហើយរិទ្ធិពេលីលោកនិយាយទៅមិនអីទេនិយាយទៅជីបចររបស់សម្ដេចឈិញហើយពិតជាមិនល្អទេណែនេះគឺជាការពិតណីលោកថាតើគួរធ្វើយ៉ាងម៉េចល្អទៅព្រះអង្គកំពុងតែខ្ញាល់ណាស់ហើយនៅចំពោះមុខសម្ដេចឈិញហើយទៀតខ្ញុំពិតជាមិនហ៊ាននិយាយនោះទេអូយរឿងនេះគឺសំខាន់ខ្លាំងណាស់តែទទួលថ្វាយដោយផ្ទាល់ណែយល់អនចេះចុះថ្ងៃស្អែករាជពេទ្យរកឱកាសមួយទូលថ្វាយព្រះអង្គឲ្យបានច្បាស់លាស់ទៅថ្ងៃស្អែកជុលគាត់មិនអីទេខ្ញុំគ្រាន់តែខ្លាចព្រះអង្គខ្ញាល់ខ្លាំងហើយឲ្យខ្ញុំម្នាក់ដាច់ក្បាលពីលឺស្មាព្រះអង្គចាប់អារម្មណ៍នឹងលោករហូតមកឲ្យតែលោកនិយាយបានច្បាស់លាស់នោះទូលថ្វាយតាមការពិតព្រះអង្គខ្ញាល់យ៉ាងណាក៏មិនអាចធ្វើអ្វីលោកបានដែរអឺល្អជាងស្ដាប់តាមលោកអាម៉ាតទេចុះអរគុណដល់លោកអាម៉ាតណែនាំអីទេអញ្ជើញទូមង្គមទទួលបានគុជមជ្ឈមិក្រមនេះបន្តជីវិតគឺអាចអូបបន្លាយពេលវេលាបានប្រហែលខែទៀតដែរសំណាងល្អណាស់ទៅហើយសូមព្រះអង្គកុំស្មុគស្មាញរឿងនេះទៀតអីទូមង្គមគ្រាន់តែសង្ឃឹមថាទ្រាំបានមួយរយៈទៀតដោះស្រាយបញ្ហាតាមតម្លៃមាសរួចក៏ត្រូវស្លាប់អាយពុលជំនឿស្លាប់ការស្លាប់រស់មែនឬមួយយើងគឺជាសត្វងាប់ដែលគ្មានចិត្តគ្មានថ្លើមហាក់បើកភ្នែកសម្លឹងមើលអាយទៅស្លាប់ទូមង្គមមិនមែនអញ្ចឹងទេមួយរយៈពេលដែលអាយចេញទៅយើងគិតទាំងថ្ងៃទាំងយប់ទុកថារកបានវិធីល្អទាំងសងខាងខាន់ស្ទងជីបចោលយូរណាស់ហើយមែនហើយចាប់តាំងពីបុណ្យកំណត់របស់អ្នកអង្គម្ចាស់ឆាងមកសម្ដេចត្រឡប់មកទីធ្លាជីសេវិញក៏មិនដែលឲ្យទូលមង្គមស្ទងជីបចោលអ្វីដែរប៉ុន្តែសម្ដេចឈិញហើយមានរបស់ចាស់ពេញខ្លួនពីមុនក៏ពិនិត្យទៀងទាត់ដែរងាយស្រួលថាបំផនម្យ៉ាងទៀតមុននេះលោកក៏ធ្លាប់និយាយថាបើសុខភាពរបស់គេនេះមិនថាបំផនបានល្អទេគឺអាចត្រឹមបានតែប្រហែលឆ្នាំទៀតអញ្ចឹងហេតុអីក៏ពេលនេះមិនពិនិត្យអញ្ចឹងទូលមង្គមសំណូមពរពីនិតជាច្រើនដងតែសម្ដេចបដិសេធរហូតក៏ព្រោះតែអវ័យទូលមង្គមក៏មិនអាចសួរនាំបានដែរអញ្ចឹងសូមលោកជួយចាប់អារម្មណ៍នឹងសម្ដេចឈីហាងខ្ញុំផងបានមានអ្វីមិនស្រួលនោះទូលមង្គមគឺច្បាស់ជាទូលថ្វាយអ្នកមនាងភ្លាមរឿងនេះមិនអាចឲ្យជនទី3ដឹងបានទេទូលមង្គមយល់ហើយសូមអ្នកមនាងទូបតិចុះទ
ូលមកគុំថ្វាយបង្គំលាអីយ៉ាងប្រមេពេលនេះព្រះអង្គណែណាអាចសុំចូលគាត់បានទេមិញនេះព្រះអង្គចាត់មនុស្សមកប្រាប់ថាថ្ងៃនេះអ្នកម្នាងសម្រាប់បានល្អចាស់ថ្ងៃស្អែកនឹងកោះហាងអ្នកម្នាងជុលគាត់ពេលនេះគាត់ទៅសម្ដេចឈិញហាញនៅកម្ដោះពួកគេទាំងពីរនៅជាមួយគ្នាទោះបីជាទៅសួរក៏មិនអាចមានចម្លើយអ្វីដែរបែបនេះមិនបាននោះទេហេតុអីក៏មិនបានទេមិនឆារស់នៅក្នុងសមុទ្រដ៏ជ្រៅគេមិនអាចឆាចេញពីទឹកសមុទ្របានទេឆ្នាំនោះហើយស៊ឺបានជួបនឹងទេមិនឆានៅអាយៈជើងយៈជើងនៅឆ្ងាយពីចុងជើងឆ្ងាយណាស់ពួកជើងមិននឹងអាចដឹងថាគេនៅទីណាទេព្រះអង្គចំណាយកម្លាំងកព្រោះទិរិននេះបើមានអ្វីឆ្លោះធ្លុយក៏សម្ពន្ធភាកខាងលិចប្រកាសជាបះបោដល់ពេលនោះសង្គ្រាមនឹងកើតឡើងនឹងមានវិបដិសេរីមួយជីវិតទូបង្គំពិតជាទទួលយកមិនបាននោះទេឬមួយក៏ឯងមិនចង់រកវិធីបន្សាពឹសទេទូបង្គំប្រកាសជាចង់ជីក្នុងលោកនេះមានអ្នកណាដែលមិនចង់រស់ទេព្រោះតែទូបង្គំមិនអាចព្រោះតែការស្លាប់របស់ខ្លួនឯងក៏ធ្វើឲ្យព្រះអង្គនឹងតែឆឹងផ្សងគ្រោះថ្នាក់នោះទេមិនអាចឲ្យប្រជារាស្ត្រដែលគ្មានកំហុសផ្សេងទៀតបាទទីមជ្ឈាពិតជាអាចនឹងបន្សាពឹសទូបង្គំបានមែនអញ្ចឹងទូបង្គំអាចទៅយាយជ័យទៅរកគេផ្ទាល់តែមិនអាចចំណាយកម្លាំងច្រើននោះទេមិនអាចឲ្យហៅស៊ឺដឹងជាដាច់ខាតមិនឲ្យគេដឹងទេក្នុងលោកនេះមានមនុស្សធ្លាប់ជួបទេពមច្ឆាហើយបើតាមយើងដឹងគឺមានតែហ្វាំងហៅស៊ឺម្នាក់ប៉ុណ្ណោះយើងដឹងថាឯងមិនចង់ពាក់ព័ន្ធនឹងគេហើយយើងក៏បានឲ្យមនុស្សទៅរកនៅក្នុងសមុទ្រដែរតែម្ដងពេលនេះហើយគឺមិនដឹងឃើញសមោលរបស់ទេពមច្ឆានោះទេអ្វីដែលឃើញនោះគឺមានតែត្រីឆ្លាមទូក្លាប់លេខតបាក់មនុស្សទាំងរូបប៉ុណ្ណោះឯងនិយាយថាឯងចង់ទៅម្នាក់ឯងទី1គឺសុខភាពរបស់ឯងមិនអាចទ្រាំបានទី2គ្មានហ្វាំងហៅស៊ឺឯងចង់រកទេពមច្ឆាយ៉ាងម៉េចទៅទេពមច្ឆាបានសាមពើផ្កាហួយសឹងបានឬអត់ពួកជើងគ្រាន់តែសន្និដ្ឋានប៉ុណ្ណោះពួកជើងគ្មានភស្តុតាងច្បាស់លាស់ទេបើយ៉ាងទៀតបើព្រះអង្គគិតថាត្រីឆ្លាមអាចនឹងពលិចទូកលៀបត្របាក់មនុស្សទាំងរស់ពួកជើងមិនចាំបាច់ឲ្យមនុស្សច្រើនយ៉ាងនេះទៅស្លាប់ទៅវិញបើសិនជាឲ្យហៃស៊ីទៅរកទីមច្ឆាទីមច្ឆាមិនអាចបន្សាពឹសទូបង្គំបានអញ្ចឹងហៃស៊ីដឹងពីការពិតដល់ពេលទៅទូបង្គំទៅបានហៃស៊ីគួរធ្វើយ៉ាងម៉េចទៅរឿងបែបនេះទូបង្គំមិនអាចភ្នាល់បាននោះទេគឺព្រោះតែមនុស្សដែលឯងនឹករលឹកទាំងជប់ថ្ងៃគឺផាងហៃស៊ឺគឺឯងរត់ទៅត្រូវព្យាយាមរស់ដើម្បីគេឯងមើលមកយើងទៅជាតិមិញរស់ជាតិដែលបាត់បង់មនុស្សជាទីស្រឡាញ់រស់នៅក្នុងលោកតែម្នាក់ឯងយើងដឹងច្បាស់ជាងឯងបងមិនមែនព្រោះទៅយើងពួកឯងក៏មិនទៅជាបែបនេះដែររឿងនេះគឺជាវាសនារបស់ទូបង្គំមិនតែតើតងនឹងព្រះអង្គទូបង្គំសង្ឃឹមថាព្រះអង្គអាចទៅពេលឲ្យទូបង្គំមិនតែងទូបង្គំប្រកាសជាអាចរកវិធីបានយើងពួកឯងក៏មិនទៅជាបែបនេះដែរអ
រឿងនេះគឺជាវាសនារបស់ទូមង្គមមិនតាតងនឹងព្រះអង្គទូមង្គមសង្ឃឹមថាព្រះអង្គអាចទៅពេលទូមង្គមមិនទេទូមង្គមប្រកាសជាអរិយវិធីបានតែសង្ឃឹមថាព្រះអង្គត្រូវបោះបង់ចោលគំនិតដែលឲ្យហើយស៊ឺទៅរកទីមជ្ឈមនោះវិធីយើងឲ្យឯងរកបន្តទៀតតែនៅមុនពេលដែលមានវិធីល្អជាងនេះយើងក៏មិនអាចបោះបង់ចោលដែរឡោះសម្ដេចសម្ដេចសារសង្កាត់របស់នគរធំលោកគ្រូរបស់ខ្ញុំស្ដេចភូតទួនខាងឆ្វេងទូលក់គឺមានបំណងលៀបត្របាក់ចិនបានត្រូវជន់ជាតិបានបដូរស្លាប់ឬបំដាស់ស្ថានភាពនៅខាងចឹងប្រឈមនឹងការប្រែប្រួលពីបផលខ្ញុំទទួលបានការគ្រប់គ្រងពីលោកគ្រូអឺជីអាចដឹកនាំតបទៅលួចវាយឆ្មក់ចន្លោះប្រហោងរបស់កងតបទូលក់បានហើយក៏បណ្ដឹងជន់ជាតិហូខូខាងឆ្វេងចេញពីឡានធើព្រមទាំងចောင်းសម្បត្តិជាមួយនឹងជន់ជាតិបានបាយគ្នាច្រើនថ្ងៃក្រុមពីលោកគ្រូនិងហើយស៊ីណាអ្នកទៅពីសុខចិត្តទេសង្ឃឹមថាមានថ្ងៃណាមួយអាចជួបជុំគ្នាបានឲ្យអ្នកមនាងគុជទេពមច្ឆាចូលគាល ចាំម្ចាស់ថ្វាយបង្គំព្រះអង្គក្របឡើងមកធ្វើដំណើរទៅភូមិនារដីលើកនេះយើងបានមើលរបាយការណ៍បានដឹងពីស្ថានភាពអស់ហើយយើងរៀបចំបានល្អណាស់ខ្ញុំម្ចាស់ចេញតែជំនួសព្រះអង្គគ្រប់គ្រងស្ថានភាពនេះជាភារកិច្ចច្បាប់ទម្លាប់តាចឹងអ្នកម្នាក់មិនអាចជ្រៀតជ្រែកក្នុងរឿងរាជកិច្ចបានទេតែបាត់ដេញដល់បន្តទៀតមន្ត្រីនយោបាយពីរឿងនយោបាយក៏ធ្លាប់មានតាំងពីមុនមកដែរលើកនេះមានដោះស្រាយរឿងនភិបនិរ័យសាងគុណសម្បត្តិធំយើងនឹងប្រទៀនត្រាសិញធាននេះឲ្យទៅនាងរាជាអនុញ្ញាតឲ្យនាងពិភាក្សារឿងនយោបាយនេះមិនយើងបានទៅមិនបានទេមនុស្សស្រីមិនអាចនិយាយពីរឿងនយោបាយបានទៅមែនហើយព្រះអង្គរឿងនេះមិនបានតែខាតតែចឹងយើងគឺបង្កើតតកមករាប់រយឆ្នាំគឺមិនដែលមានមនុស្សស្រីចូលក្នុងរឿងនយោបាយស្អីទេមែនហើយព្រះអង្គនេះគឺបំផ្លាញវិន័យដូនតាហើយមិនអាចធ្វើចឹងបានទេក្រាបទូលពេលនោះគឺឲ្យអ្នកម្នាងទៅដោះស្រាយរឿងគ្រោះធម្មជាតិយើងចាំបានថាលោកក៏ធ្វើរបាយការណ៍ហើយដែរហេតុអីក៏ពេលនេះទើបនិយាយព្រះអង្គពេលនេះស្ថានភាពគ្រោះថ្នាក់ត្រូវដោះស្រាយភ្លាមតែពេលនេះគឺពេលនេះវាងហើយស៊ឺបញ្ជាក់ពីខ្លួនឯងហើយមនុស្សស្រីគឺមិនចាញ់មនុស្សប្រុសទេអាចដោះស្រាយបញ្ហាយើងបានពិភាក្សារឿងនយោបាយមានអីមិនបានមិនសមទេត្រូវហើយមិនសមទេក្រាបទូលព្រះអង្គ
អ្នកម្នាងគុជមច្ឆាឆ្លៀសវៃលើសគេហើយមានភាពក្លាហានទូលបង្គំយល់ថាឲ្យអ្នកម្នាងចូលរួមក្នុងការងារនយោបាយជារឿងល្អណាស់មានប្រយោជន៍ដល់នគរទូលបង្គំយល់ស្របព្រះអង្គរឿងនៃភិកនិរដីមិនមែនជាកម្លាំងរបស់ខ្ញុំម្ចាស់តែម្នាក់ទេព្រះអង្គគ្រូធម្មជាតិលិននេះអ្នកម្នាងពិតជាមានគុណសម្បត្តិធំមែនតែមន្ត្រីគ្រប់កម្រិតនៅភិកនិរដីនៃហត់ខ្លាំងណាស់ពួកគេក៏មានគុណសម្បត្តិធំសូមឲ្យព្រះអង្គប្រទានរង្វាន់សម្ដេចចេញហើយរំលឹកត្រូវណាស់យើងគឺឲ្យរង្វាន់ទាំងអស់តែពេលនេះគឺមានតែអ្នកម្នាងដែលនៅក្នុងដំណាក់ធំអញ្ចឹងគឺទទួលរង្វាន់មុនចុះខ្ញុំម្ចាស់អរប្រគុណព្រះអង្គថ្ងៃក្រោយច្បាស់ជាប្រុងប្រយ័ត្នទាំងយប់ទាំងថ្ងៃមិនធ្វើឲ្យប្រាំងអស់សង្ឃឹមទេអ្នកម្នាងធ្វើដំណើរអត់នឿយហើយថ្ងៃនេះគឺត្រឡប់ទៅដំណាក់សម្រាប់ចុះអូប្រគុណព្រះអង្គខ្ញុំម្ចាស់ថ្មីបង្គំលាព្រះអង្គទូលមកគុំមានរឿងទូលថ្វាយដោយសារតែតម្លៃមាសធ្លាក់ចុះខ្លាំងប្រហែលថ្ងៃនេះនៅក្នុងក្រុងឆាងឈីគឺមានឈ្មោះភៀកខាងលិចសម្រាប់ខ្លួនបន្តគ្នាហើយនេះបណ្ដាកលសម្ព័ន្ធនៅឯលៃចៅខឹងសម្បំណាស់ពេលនេះពេសកជនទាំងអស់នាំគ្នាមកដល់ក្រុងធានឈីហើយពួកគេប្រមូលផ្ដុំសាច់ញាតិរបស់អ្នកស្លាប់សមវរជុលគាល់ព្រះអង្គសង្ឃឹមថាព្រះអង្គឆាប់សម្រេចព្រះទ័យផងក្រាបទូលព្រះអង្គកលសម្ព័ន្ធដ៏តូចមួយចង់ប្រឆាំងជាមួយនឹងតាជឹងដូចជាសัตว์មមាញប្រឡែងនឹងភ្លើងយ៉ាងជឹងរកស្លាប់តែខ្លួនឯងហើយពីនេះខុសហើយព្រះអង្គធ្វើតបតកលសម្ព័ន្ធនៅលៃជើមានអំណាចស្ដួយស្ដាងតែបើរួមគ្នាក៏ជាអំណាចដែលមិនអាចមើលស្រាលបានដែរក្រាបទូលម្យ៉ាងទៀតភៀកនិរដីនៃនគរយើងទើបតែបញ្ចប់គ្រោះរាំងស្ងួតក៏មិនទាន់មានកម្លាំងបើប្រយុទ្ធនៅក្នុងពេលនេះមានតែអាចសម្លាប់ព្រះអង្គប្រើប្រាស់មាសនៅក្នុងក្លាំងជាតិឲ្យទៅកលសម្ព័ន្ធដែលចេះតែបកកតំណោះនៅអាជ័យដែនតាចឹងយើងវាយប្រហារវិញយ៉ាងខ្លាំងពិតជាមានព្រះរាជបញ្ញាញៀនមើលក្រាបទូលព្រះអង្គប្រើប្រាស់មាសនៅក្នុងក្លាំងជាតិឲ្យកលសម្ព័ន្ធចេះតែបង្កតំណោះនៃជ័យដានតាចឹងយើងវាយប្រហារយ៉ាងខ្លាំងពិតជាមានព្រិចបញ្ញាញៀនមែនព្រះអង្គមិនបានចាប់អារម្មណ៍នឹងពួកគេទេគង់តែមានថ្ងៃណាមួយនឹងក្រៃក្រោតោចាដល់ពេលនោះប្រកាសជាអាចលុតជង្គង់ចំពោះមុខព្រះភ័ក្រព្រះអង្គជាមិនខានទេព្រះអង្គលៃជើនៅតាចឹងត្បិតតែឃ្លាតឆ្ងាយពីគ្នាមែនតែលៃជើនៅកំពង់ផែស៊ីភីងគឺឃ្លាតពីគ្នានៅឆកសមុទ្រឯនោះអ៊ីងវ៉ាងតូចមួយតែប៉ុណ្ណោះបណ្ដាកលសម្ព័ន្ធនៅលីជើរួមគ្នាប្រហារភៀកនៅដីយើងប្រកាសជាវិវរហើយសម្ដេចឈិញហើយលោកយល់ឃើញយ៉ាងម៉េចទៅគំនិតរបស់ទូមង្គមត្រូវមើលបំណងរបស់បេសកជនទាំងអស់នេះសិនមុតតាឈិញគណៈថ្លៃពិសេសនៅក្នុងជប់នេះគឺយើងចង់ជួបបេសកជនទាំងអស់នៅដំណាក់ចំហៀងនៃដំណាក់ឈិញឆឹងទទួលរិទ្ធបញ្ជា